សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅនៃទុយចេញបកស្រាយការពិតទាំងទឹកភ្នែករឿងគេចោទថាលោកប្រើប្រាស់គ្រឿងញៀនមហាជនមួយចំនួនធំពិតជាបានស្គាល់ច្បាស់ជាក់ជាពុំខានចំពោះពិធីករដ៏ល្បីឈ្មោះម្នាក់ប្រចាំស្ថានីយ៍ទូរទស្សន៍ CTN លោកអឹងរដ្ឋាហៅនីតុយដែលពេលថ្មីថ្មីនេះលោកបានឡាយវីដេអូមួយលេងឡំនឹងទឹកភ្នែកដោយបង្ហោះនៅរឿងរ៉ាវដ៏ព្រឺសម្បមួយដែលលោកខ្លាចខ្លាំងបំផុតខ្លាចដេកទៅជារៀងរហូតជាពិសេសនោះមានអារម្មណ៍នឹងម្ដាយបំផុតស្ថានភាពលោកពេលនោះគឺពិតជាលំបាកដោយពេលខ្លះសឹងតែគ្មានលុយចងដៃពិធីបុណ្យឬមង្គលការគេឡើយព្រោះលុយដែលរកបានត្រឹមបានមួយគ្រប់ចាយប៉ុណ្ណោះដោយលោកត្រូវចំណាយលើការចិញ្ចឹមក្មួយបង់ថ្លៃផ្ទះនិងជួយចិញ្ចឹមប្អូនទៀតចំណែកក្នុងថ្ងៃនេះស្រាប់តែបាយធ្លាយព័ត៌មានខ្លះៗដែលចោទនាយថានាយតុយកំពុងប្រើប្រាស់គ្រឿងញៀនទើបធ្វើឲ្យលោកហាក់ដូចមានអារម្មណ៍តូចចិត្តជាខ្លាំងចំពោះព័ត៌មានដែលចោទប្រកាន់លោកបែបនេះដូចនេះហើយមុននេះបន្តិចលោកបានធ្វើការឡាយវីដេអូដើម្បីបញ្ជាក់ការពិតតាក់ទងរឿងមួយនេះដោយលោកប្រាប់ឲ្យដឹងថាលោកមិនបានប្រើប្រាស់គ្រឿងញៀនឡើយហើយអ្វីដែលគេឃើញនោះគឺគ្រាន់តែជាដបទឹកសុទ្ធដែលលោកផឹកតែប៉ុណ្ណោះចាការពីពេលថ្មីថ្មីនេះដែរយើងដឹងហើយថាកំពុងតែមានរឿងមួយដែលក្តៅកកុកជជែកវែកញែកគ្នានៅក្នុងបណ្ដាញសង្គមដែលតាក់ទងនឹងលោកអឹងរដ្ឋាហៅតុយពាក់ព័ន្ធជាមួយនឹងការសង្ស័យថាលោកប្រើប្រាស់នៅគ្រឿងញៀនដែលនៅក្នុងវីដេអូឡាយមុននោះគឺបងប្អូនមួយចំនួនធំបានឃើញនៅដបទឹកសុទ្ធមួយដបដែលមានCO2ហើយក៏បានធ្វើការប៉ាន់ស្មានថាលោកកំពុងតែប្រើប្រាស់គ្រឿងញៀនក្រោយពីល្បីខ្លាំងនៅព័ត៌មាននេះនៅក្នុងបណ្ដាញសង្គម Facebook ស្រាប់តែមុននេះបន្តិចលោកតុយក៏បានធ្វើការឡាយវីដេអូយំផងនិយាយផងរៀបរាប់អំពីបញ្ហានេះដោយការពិតដបទឹកសុទ្ធនោះលោកបានបកស្រាយថាគឺលោកទុកសម្រាប់ញ៉ាំតែប៉ុណ្ណោះដោយប្រើCO2គឺមិនមែនគាត់ប្រើប្រាស់នៅថ្នាំញៀននោះទេចាតើតាមរយៈការបកស្រាយរបស់លោកតើប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា